ដុំមួយត្រូវស្លុតស្លុតស្លោកទ្រូងធ្លាប់រំពឹងថ្នាក់ធ្នោបបែថ្នាំងថ្នាក់សំដីតែមួយគេលៀបគេខ្ជាគេព្រមដាក់ដល់ប្រាប់ពីស្មោះពាក្យស្ម័គ្រឲ្យចិត្តខ្ញុំលំពាក្យស្នេហាផែមផែមថែជាពូបងនោប្រមាថាពៀនមិនបែនដួងបងមិនទុំនោឲ្យអូនមានធ្វើយ៉ាងនេះអូហូអូនអាចនឹងគេបានដោយគ្មានលក្ខខណ្ឌអូហូបងក៏មិនប្រកាន់បើបងអ្នកដទៃរូបបងស្មួនជាគូស្នេហ៍បងត្រូវតែខនខាខានទូកូនមិនឲ្យស្មួនយកបេះដូងភក្តីបងមកបាច់សាអូនកុំប្រើពាក្យស្នេហ៍ធ្វើមនុស្សដែលស្មួនមិនបានស្រឡាញ់អូនអាចយកមកវិញនៅក្តីស្នេហ៍តែមិនសល់តែភាពជាផ្សាស៊ូចាញ់ចិត្តមិនធ្វើចាញ់ត្រឹមមួយដងបងអាចរៀងចាលាហើយភាពសាវាភាពជឿសាក្នុងនាមបងជាអ្នករងគ្រោះរួស្រីព្រោះស្រី
ចាជម្រាបសួរអូយបាត់ចម្រៀងបាយមិញនេះគឺថាសែនខ្លាំងណាស់មិននឹកស្មានថាថ្ងៃនេះលោកពុកសែតណាមិននឹកស្មានថាលោកស្រីវងតារារតនាជ្រៀងពីរោះខ្លាំងមែនទែនថ្ងៃនេះកុំលេងសើចច្រើនអូកុំលេងសើចច្រើនអូលេងសើចទៀតថ្ងៃនេះណាសៀងហើយនេះខ្ញុំធំជាងគេអូអរស្គាល់ហ៎ស្គាល់នៅហ្នឹងហ៎នេះគេហៅថាស្ដេចលបែងនៅក្រុងសៀងហៃគេហៅអាឆែអាឆែមិនថាបនស្រាបនលបែងបនស្រីខ្ញុំមានភិកហ៊ុនទាំងអស់អូនៅសៀងហៃយើងហ្នឹងអ្ហ៎ប៉ូលីសកត់ហើយចាអូចាស់នេះខ្ញុំសុំហៅលោកតាកាយហើយចាអើមីអូនដូចកាលមុនធ្វើការនៅអ៊ីជុនលូវដែរអត់ឯដូរឯលូវចាដូរឯចាឥឡូវអ៊ីជុនលូវមានផ្នែកច្រើនផ្នែកអីគេផ្នែកអីគេស្មានលបែងផ្នែកអីអូចាប្អូនធុញនឹងភញាវហើយបានមកធ្វើអូនេះខ្ញុំកាលខ្ញុំធ្វើនៅអ៊ីជុនលូវនេះខ្ញុំអ្នករត់តុកចាចាលើកអាហារជូនភញាវនេះរាស៊ីមានភញាវចិនរហូតច្រើនឥឡូវហ្នឹងហើយត្រឡប់ទៅវិញហ៎មួយថ្មីថ្មីប្លែកប្លែកត្រឡប់ទៅវិញហ៎អរេទុកឲ្យតកែទៅគេលោកតកែញ៉ាំចូលសជាតិអីទេខ្ញុំអត់ទេខ្ញុំជាតកែខ្ញុំរក្សាកិត្តិយសខ្ញុំណាចាថ្ងៃនេះ style ក៏ប្លែកម៉ូតសក់មានអូម៉ូតសម្លៀកបំពាក់ប្លែកស្ទាយវិនតាទៀតចាឡូយប្លែកមែនតើបានសុំយើងឈប់ហ្នឹងហើយធម្មតាទេចាបាទអាយ៉ាអាយសុំនិយាយច្រើនអាយសុំមានវិលដើមព្រូសាក់សំសំជាលោកថកែមែនចាចាហ្នឹងហើយហេមិនដែរមកដល់ក្រុងសៀងហៃថ្ងៃនេះចាមកដល់ក្រុងសៀងហៃថ្ងៃនេះអារម្មណ៍ហិចហេប្លែកពីមុនឆ្ងាយព្រោះតែឥឡូវនេះខ្ញុំទៅនៅកៅលុនវិញហើយអូនៅកៅលុនហ៎រកការងារនេះនេះរកអស់ទាំងថ្ងៃទាំងអស់ខ្ញុំបកលឲ្យកូនចៅខ្ញុំបាទអាចកចែមគាត់ទៅចាទៅកៅទៅកៅលុននេះទៅធ្វើវិញចាញ់ភៀវចាញ់ភៀវខ្លួនឯងមែនទេអត់ទេចាជួភៀវទទួលភៀវបរទេសចាអូគេនេះគេតំណាក់តំណងការទូតចាបាទតំណាក់តំណងភៀវអន្តរជាតិអញ្ចឹងណាអូខេអរគុណចាចឹងលោកវងតារារតនាវគ្គនេះអត់ចប់តាទេនៅមានបទចម្រៀងដ៏ពីរោះពីរោះជាច្រើនបន្តទៀតជាមួយនឹងកម្មវិធីបាកា Fantasy Concert ក្រោយនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិន